សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអំពីវិនិយោគដល់វិនិយោគិនទាំងអស់សូមបង្កើនការវិនិយោគនៅខេត្តកណ្ដាលតាកែវកំពង់ស្ពឺនិងខេត្តកំពតដើម្បីទាក់ទាញសក្តានុពលពីខេត្តទាំងនេះដោយសារតែតំបន់ភាគនិរដីបច្ចុប្បន្នមានប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់គ្រប់គ្រាន់រួចហើយក្នុងនោះដូចជាផ្លូវស្ពានទឹកស្អាតនិងអគ្គិសនីជាដើមក្នុងពិធីសម្ពោធផ្លូវជាតិ3ខ្សែតម្លៃ$188លានផ្លូវជាតិលេខ31ផ្លូវជាតិលេខ33និងផ្លូវជាតិលេខ41នាព្រឹកថ្ងៃទី29ខែមេសាឆ្នាំ2025សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជំរុញឲ្យវិស័យឯកជនអ្នកធុរកិច្ចស្វែងរកសក្តានុពលវិនិយោគបន្ថែមនៅទិសនិរដីគណៈរាជរដ្ឋាភិបាលបានកសាងហេដ្ឋារចនាសម្ព័ន្ធនានាទាំងផ្លូវគោកផ្លូវទឹកដែលបានផ្ដល់ឱកាសច្រើនដល់ការវិនិយោគនៅទីនេះសម្ដេចមហាបវរធិបតីមានប្រសាសន៍ថាផ្លូវជាតិលេខ31ផ្លូវជាតិលេខ33និងផ្លូវជាតិលេខ41នេះគឺជាសរសៃឈាមសេដ្ឋកិច្ចនិងទេសចរដ៏មានសក្តានុពលដែលស្ថិតនៅក្នុងតំបន់ភាគកណ្ដាលនិងភាគនិរដីរបស់កម្ពុជាក្នុងនោះផ្លូវជាតិលេខ31ឆ្លងកាត់តាមភូមិសាស្ត្រខេត្តតាកែវនិងខេត្តកំពតផ្លូវជាតិលេខ33ឆ្លងកាត់តាមភូមិសាស្ត្រខេត្តកំពតនិងខេត្តកែបនិងផ្លូវជាតិលេខ41ឆ្លងកាត់តាមភូមិសាស្ត្រខេត្តកណ្ដាលកំពង់ស្ពឺតាកែវខេត្តកំពតបាននឹងកំពុងបន្តជំរុញវឌ្ឍនភាពការងារលើគ្រប់វិស័យជាអាទិភាពនិងបន្តសម្រេចបាននូវសមិទ្ធផលធំៗជាច្រើនបន្ថែមទៀតជាពិសេសការបន្តតាក់ទាញការវិនិយោគនិងទេសចររួមទាំងការបន្តបង្កើនប្រសិទ្ធភាពនៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននិងការតភ្ជាប់ប្រព័ន្ធដឹកជញ្ជូនអន្តរមធ្យោបាយនិង Logistics សម្ដៅរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងទេសចរនៅកម្ពុជាហើយក៏ខ្ញុំសូមអំពាវនាវឲ្យវិស័យឯកជនធុរកិច្ចចាប់អារម្មណ៍ទាញយកសក្តានុពលពីផ្លូវទាំងអស់នេះដែលយើងបានធ្វើចាប់អារម្មណ៍ទាញសក្តានុពលពេលនេះនឹងទៅអនាគតដោយយើងនិយាយការកសាងប្រព័ន្ធគមនាគមន៍មិនមែនតែផ្លូវថ្នល់ផ្លូវដីទេផ្លូវដីយើងនឹងពង្រឹងបន្ថែមទៀតផ្លូវទឹកប្រែជីកដែលកាត់តាមខេត្តទាំងប្របាទនេះក៏សូមឲ្យគិតគូរឲ្យហើយទាញយកសក្តានុពលដើម្បីធ្វើយ៉ាងណាចូលរួមជាមួយរដ្ឋាភិបាលបានត្រឹមតែបង្កលក្ខណៈឲ្យទេតែមិនប្រខិតប្រខំទេរដ្ឋាភិបាលមានត្រឹមតែជួយបង្កលក្ខណៈឲ្យប្រជាពលរដ្ឋវិស័យឯកជនធុរកិច្ចស្វែងយកសក្តានុពលវិនិយោគហើយសូមចាប់អារម្មណ៍មកវិនិយោគនៅខេត្តទិសនិរដីដែលជាខេត្តដែលមានសក្តានុពលដើម្បីកំណើនសេដ្ឋកិច្ចនិងទាញយកផលចំណេញសម្រាប់គ្រប់ហ៊ុនទាំងក្នុងនិងក្រៅប្រទេសជាមួយគ្នានេះសម្ដេចមហាបវរធិបតីក៏បានណែនាំឲ្យខេត្តកណ្ដាលតាកែវកំពង់ស្ពឺនិងខេត្តកំពតត្រូវបង្កើនភាពប្រកួតប្រជែងនិងទាក់ទាញអ្នកវិនិយោគឲ្យមកបណ្ដាក់ទុនវិនិយោគនៅក្នុងខេត្តរបស់ខ្លួនដើម្បីបង្កើតការងារនិងលើកកម្ពស់សេដ្ឋកិច្ចជូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានខេមពពព័ត៌មានថ្មីគ្រប់វិនាទី